បងប្អូនទាំងអស់គ្នាយើងធ្លាប់តែឃើញសត្វថ្លែណាពេលដែលវាឃើញយើងហើយគឺវារត់តែតាមប៉ាត់អត់ទេសត្វថ្លែនោះអ្នកទាំងអស់គ្នាកាចសាហាវជាងពស់ទៅទៀតហើយវាមានពឹសជាងពស់វែកទៅទៀតអ្នកទាំងអស់គ្នាមានដឹងអត់ប្រហែលថ្ងៃមុននេះគឺក្មេងម្នាក់ត្រូវបានស្លាប់ដោយសារតែសត្វថ្លែខាំអ្នកទាំងអស់គ្នាគឺឥឡូវហ្នឹងគឺគាត់បានស្លាប់បាត់ហើយចូលរួមសោកស្ដាយទៅដល់ក្រុមគ្រួសារនៃសពផងដែរត្រូវបាត់បង់សមាជិកគឺកូនក្មេងអ្នកទាំងអស់គ្នាកូនកំពុងតែពេញស្រឡាញ់ប៉ុន្តែត្រូវបានស្លាប់ដោយសារតែសត្វថ្លែខាំចាំបងប្អូនទាំងអស់គ្នាកុំប្រហែលជាមួយនឹងសត្វមួយនេះអីសោះអ្នកទាំងអស់គ្នាឃើញវា slow slow ឬមួយក៏យើងដើរទៅជិតវាគឺវារត់បាត់ហើយចឹងអ្នកទាំងអស់គ្នាគិតថាសត្វនោះប្រហែលជា slow ដែរតែតាមប៉ុតអត់ទេមានពឹសសាហាវណាស់អ្នកទាំងអស់គ្នាចឹងសូមផ្ដាំផ្ញើទៅដល់ឪពុកម្ដាយជាពិសេសបងប្អូននៅខេត្តអាសត្វថ្លែនេះគឺសម្បូរនៅខេត្តប៉ុន្តែនៅពេញខ្ញុំគិតថាវាអត់សូវសម្បូរដូចនៅខេត្តទេព្រោះបងប្អូនអ្នកដែលនៅខេត្តភាគច្រើនផ្ទះគាត់មានព្រៃឬមួយក៏មានកន្លែងណាស្តុកស្តុកអីចឹងអាសត្វវាជួយចិត្តនៅណាស់ទុំមេតាប្រងប្រយ័ត្នរបស់តែចំពោះកូនតូចតូចរបស់លោកអ្នកកុំបដោយឲ្យគាត់ទៅដើរលេងកន្លែងណាកន្លែងណីមានកន្លែងស្មុគឬមួយក៏ដើរកន្លែងស្មៅកន្លែងអីណាទាំងអស់គ្នាអាហ្នឹងគឺវារបៀបថាវាគ្រោះថ្នាក់មែនតើវាជួនកាលវាអត់មានសត្វថ្លែងប៉ុន្តែវាមានសត្វពស់ឬមួយក៏មានសត្វអសិរពិសអីផ្សេងផ្សេងជាដើមចឹងព្រោះអាសត្វទាំងអស់នេះយើងអាចមើលងាយវាបានអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាឃើញតើវារត់ចាញ់រត់អីចឹងហ្នឹងមិនមែនវាខ្លាចយើងណាអ្នកទាំងអស់គ្នាប៉ុន្តែបើសិនជាយើងហ៊ានទៅធ្វើអីវាក៏ដឹងវាហក់ខាំយើងហ្មងចឹងហើយសូមឲ្យពុកម្ដាយទាំងអស់មេត្តាបង្កើនសុខភាពជូនដល់កូនៗរបស់លោកអ្នកព្រោះក្មេងៗណានៅទូចណាអ្នកទាំងអស់គ្នាពេញស្រឡាញ់ហ្មងបើសិនជាមានរឿងចង់កាត់ឡើងខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រកាសស្ដាយក្រោយហើយដែរអ្នកទាំងអស់គ្នាអត់បានបង្កើនសមត្ថភាពជួយដល់គាត់ពួកគាត់សត្វវាអត់ដឹងអីអ្នកទាំងអស់គ្នាហើយក្មេងក៏វាអត់ដឹងអីដែរអញ្ចឹងឧទាហរណ៍បើសិនជាវាឃើញសត្វហ្នឹងវាគិតថារបស់ដែរវាអាចលេងបានឬមួយក៏វាគិតថាជាប់វាទៅហក់ចាប់ហក់អីទៅហើយសត្វហ្នឹងវាហក់មកខាំអ្នកទាំងអស់គ្នាគាត់មើលស្ដាយប៉ុណ្ណាកូនយើងខំបង្កើតអ្នកទាំងអស់គ្នាហើយបើសិនជាស្លាប់ដោយសារទៅត្រូវសត្វអស់ហ្នឹងខាំមកហើយទម្រាំតែគាត់ស្លាប់ហើយខ្ញុំគិតថាគាត់ពិបាកក្នុងខ្លួនខ្លាំងណាស់ព្រោះបើតាខ្ញុំមកបងមានទៅអាសត្វថ្លៃនេះហ្នឹងអ្នកទាំងអស់គ្នាវាពឹសសាហាវជាងពស់ទៀតណាបើយកទៅប៉ាត់អត់ទាន់គឺស្លាប់ហ្មងហើយអ្នកទាំងអស់គ្នាដៃលឺអត់បើសិនជាសត្វថ្លៃខាំចាស់ចាស់គាត់ជួយចិត្តនិយាយបើសិនជាសត្វថ្លៃខាំត្រូវទៅរត់ទៅផឹកទឹកឲ្យបានមុនវាអាហ្នឹងជីវិតយើងគឺរស់ហ្មងប៉ុន្តែខ្ញុំគិតថាអាហ្នឹងគ្រាន់តែជាពាក្យចចាមបារម្ភឬមួយក៏ពាក្យដែរចាស់ចាស់គាត់ជួយចិត្តនិយាយតតគ្នាវាអត់អាចជាការប៉ាត់អ្នកទាំងអស់គ្នាអញ្ចឹងជាចុងក្រោយនៅតែសំណពរដល់ឪពុកម្ដាយគ្រប់រូបសូមមេត្តាបង្កើនសុខភាពជូនដល់កូនព្រោះក្មេងលពឹសណាស់អ្នកទាំងអស់គ្នាក្មេងលពឹសណាស់ហើយក្មេងអត់ដឹងអីទេបើយើងមនុស្សធំយើងដឹងថាសត្វហ្នឹងវាមានពឹសឬមួយក៏វាខាំយើងចេះតដើកិច្ចណាយើងចេះដើជាប៉ុន្តែក្មេងខ្លះគឺគាត់អត់ដឹងទេគាត់គិតថាសត្វហ្នឹងអាចលេងបានអីចឹងលេងតហក់ចាប់ហក់អីទៅមិនវិវរអ្នកទាំងអស់គ្នាគិតមើលមកយើងបាត់បង់កូនយើងស្ដាយខ្លាំងណាជួបខ្ញុំនៅវីដេអូក្រោយ។